នឹងបានឲ្យថាកាលពីថ្ងៃអង្គារទី20ខែកញ្ញានៅពហុក្លាឋានជាតិមូតដតៃជោមានការប្រកួតបាល់ទាត់មិត្តភាពអន្តរជាតិរវាងក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាអាយុក្រោម23ឆ្នាំនិងក្រុមបាល់ទាត់ជម្រើសជាតិជប៉ុនអាយុក្រោម23ឆ្នាំដែលលទ្ធផលនោះគឺក្រុមជប៉ុនបានឈ្នះកម្ពុជាដោយលទ្ធផល3ទល់នឹង1បាទ នៅក្នុងការប្រគួតនេះដែរក៏គេเคยមានវត្តមានអាដាមសៃសខាប្រធានសហព័ន្ធកលាបាល់ទាត់កម្ពុជានិងអាដាមអក្យរិជីទូតជប៉ុនប្រចាំប្រទេសកម្ពុជាគឺអាដាមមីកាមីម៉ាសាហิរ៉ូក៏បានបង្ហាញវត្តមាននៅក្នុងការប្រគួតនេះថ្ងៃនេះដែរដោយមុនចាប់ដើមការប្រគួតជាផ្លូវការអាដាមទាំងពីរបានផ្លាស់ប្តូរនៅលើ តោនលោកសាវរីជាមួយគ្នាមានអាវក្រមជំនឿជាតិជប៉ុនមានអាវក្រមជំនឿជាតិកម្ពុជាហើយអាដាមទាំងពីរក៏បានតតបាល់ជាតំណាងចាប់ដើមនៃការប្រកួតផងដែរបាទក្នុងការប្រកួតដែរមានអ្នកចូលរួមទស្សនាយ៉ាងច្រើនកក់កលនេះបានបង្ហាញនៅបរិយាកាសយ៉ាងរីជរាយទាំងថ្នាក់ដឹកនាំក៏ដូចជាក្រុមកលករទាំងពីរផងដែរតកតងទៅនឹងការប្រកួតនេះដែរស្ថានទូតជប៉ុនប្រចាំប្រទេសកម្ពុជា ក៏បានសរសេរលើទំព័រ Facebook ផ្លូវការរបស់ខ្លួនថាយើងខ្ញុំពិតជាមានក្តីរំភើបក្រៃលែងដែលបានឃើញក ਲਾ កអាយុក្មេងលេងបានយ៉ាងល្អបាទបាទអញ្ចឹងយើងអាចនិយាយបានថាការប្រគំបាល់តាត់នេះមិនត្រឹមតែជាការប្រគំប្រជែងដកស្រង់កម្ចីប្រទេសទេដូចយើងបានដឹងហើយកីឡាករជាទូតនៃសន្តិភាពគឺជា ការប្រកចំណងសាមគ្គីភាពរវាងភៀគីគូប្រកួតទាំងពីរផងដែរដូចជាយើងដឹងហើយគឺកម្ពុជាប្រកួតជាមួយជប៉ុនក៏ជាផ្នែកមួយនៃការចំណងកាទូតរបស់រាជប្រទេសទាំងពីរផងដែរ